្រសួងសង្គមការិច្ចបានដឹងថាជនពិការបានចូលបម្រើការងារសរុប 5,868 នាក់ក្នុងនោះក្រសួងស្ថាប័នរដ្ឋ 4,471 នាក់វិស័យឯកជនគូបន្ថែមការជ្រើសរើសជនពិការឲ្យចូលបម្រើការងារឲ្យបានច្រើនទៀតអាយុដំសែមសុខារដ្ឋលេខាធិការក្រសួងសង្គមការិច្ចអតីតយុតិជននិងយុវនីតិសម្បទាតំណាងអាយុដំវងសូតរដ្ឋមន្ត្រីក្រសួងសង្គមការិច្ចអតីតយុតិជននិងយុវនីតិសម្បទាបានលើកឡើងថាគិតមកដល់ពេលនេះស្ថាប័នរដ្ឋបាលជ្រើសរើសជនពិការចូលបម្រើការងារជិតគ្រប់តាមច្បាប់កំណត់ហើយប៉ុន្តែវិស័យឯកជននៅខ្វះនៅឡើយបើទោះបីជាមានការចូលរួមច្រើនហើយក៏ដោយហេតុនេះតទៅនេះកិច្ចការចម្បងគឺជំរុញឲ្យវិស័យឯកជនបន្តការជ្រើសរើសជនពិការចូលបម្រើការងារឲ្យបានច្រើនថែមទៀតអាយុដំសែមសុខាបានបន្ថែមថាក្រសួងនឹងជំរុញវិស័យឯកជនឲ្យបង្កើនការជ្រើសរើសជនពិការចូលបម្រើការងារឲ្យបានច្រើនបន្ថែមទៀតត្បិតជនពិការដែលត្រូវបានជ្រើសរើសឲ្យចូលបម្រើការងារក្នុងវិស័យឯកជនគឺនៅទាបនៅឡើយបើធៀបទៅនឹងភាគរយដែលតម្រូវដោយច្បាប់អាយុដំសែមសុខាបានលើកឡើងនៅក្នុងឱកាសអញ្ជើញបើកសិក្ខាសាលាផ្សព្វផ្សាយលើការអនុវត្តច្បាប់ស្ដីពីកិច្ចការពារនិងលើកកម្ពស់សិទ្ធិជនពិការដល់ខណ្ឌទាំង12និងបណ្ដាវិស័យឯកជនស្ថិតនៅរាជធានីភ្នំពេញដែលរៀបចំនៅឯក្រសួងសង្គមការិច្ចនាថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2018ចំណែកលោកសែមសុខបញ្ញាប្រធានរដ្ឋបាលសិទ្ធិជនពិការបានឲ្យដឹងថាគន្លងមកនាយកដ្ឋាននិងស្ថាប័នពាក់ព័ន្ធបានបញ្ជ្រាបច្បាប់ស្ដីពីកិច្ចការពារនិងលើកកម្ពស់សិទ្ធិជនពិការនេះទៅស្ថាប័នរដ្ឋនិងឯកជនច្រើនគូសមហើយទោះយ៉ាងណានាយកដ្ឋាននឹងបន្តជំរុញក្រសួងស្ថាប័នរដ្ឋនិងផ្នែកឯកជនឲ្យទទួលជនពិការចូលបម្រើការងារតាមអត្រាកំណត់ដោយមានចែងក្នុងអនុក្រឹត្យស្ដីពីការជ្រើសរើសជនពិការចូលបម្រើការងារសូមជម្រាបថាច្បាប់ស្ដីពីកិច្ចការពារនិងលើកកម្ពស់សិទ្ធិជនពិការបានចែងថាស្ថាប័នរដ្ឋត្រូវជ្រើសរើសជនពិការ 2% ចំណែកស្ថាប័នរដ្ឋត្រូវជ្រើសរើសជនពិការ 1% នៃបុគ្គលិករបស់ស្ថាប័នទាំងនោះឲ្យចូលបម្រើការងារលោកសែមសុខាបានបន្ថែមថាគិតត្រឹមឆ្នាំ2018នេះជនពិការបានចូលបម្រើការងារសរុប 5,868 នាក់ក្នុងនោះក្រសួងស្ថាប័នរដ្ឋ 4,471 នាក់ស្មើនឹង 1.93% និងចំនួន 3,475 នាក់បានសេចក្តីថាស្ថាប័នរដ្ឋអនុវត្តច្បាប់ស្ដីពីកិច្ចការពារនិងលើកកម្ពស់សិទ្ធិជនពិការបានជិតគ្រប់ចំនួនហើយប៉ុន្តែនៅឡើយតែវិស័យឯកជន។